ดเอาไว้บ้านជាសត្វក្អែកត្រូវបានគេចាត់ទុកថាជានិមិត្តរូបនៃសេចក្តីស្លាប់តើវាជាការពិតឬគ្រាន់តែជាជំនឿនៅក្នុងវប្បធម៌និងរឿងព្រេងជាច្រើនសត្វក្អែកតែងតែត្រូវបានភ្ជាប់ជាមួយសេចក្តីស្លាប់និងប្រផ្នូលអាក្រក់មូលហេតុមួយគឺថាតាមប្រវត្តិសាស្ត្រពួកវាត្រូវបានគេឃើញជាញឹកញាប់នៅតាមសមរភូមិបន្ទាប់ពីការប្រយុទ្ធដើម្បីស្វែងរកចំណីទស្សនវិជ្ជានេះបានធ្វើឲ្យមនុស្សជាច្រើនភ្ជាប់សត្វក្អែកជាមួយនឹងការបាត់បង់និងសេចក្តីស្លាប់ទោះជាយ៉ាងណានៅក្នុងវប្បធម៌ខ្លះសត្វក្អែកក៏ត្រូវបានចាត់ទុកថាជានិមិត្តរូបនៃប្រាជ្ញាភាពឆ្លាតវៃនិងការផ្លាស់ប្ដូរផងដែរសត្វក្អែកមានការចងចាំខ្ពស់និងភាពវៃឆ្លាតនៅពេលដែលក្អែកមួយក្បាលងាប់ពួកវាជារឿយៗប្រមូលផ្ដុំគ្នានៅក្បែរសាកសពដើម្បីសង្កេតនិងចងចាំពីគ្រោះថ្នាក់បាតុភូតនេះត្រូវបានគេហៅថាជាពិធីបុណ្យសពក្អែកទស្សនវិជ្ជាដ៏កក់ក្ដៅនេះធ្វើឲ្យមនុស្សមានការភ័យភ័យនិងយល់ថាជាការដាស់តឿនពីសេចក្តីស្លាប់តើនៅក្នុងវប្បធម៌ឬតំបន់ដែលអ្នករស់នៅសត្វក្អែកមានន័យយ៉ាងដូចម្តេចសូមសរសេរមតិយោបល់ខាងក្រោមហើយកុំភ្លេចចុច like share និង subscribe ដើម្បីទស្សនាវីដេអូថ្មីៗអំពីជំនឿនិងប្រវត្តិសាស្ត្រពីជុំវិញពិភពលោក